្នកខ្ញុំយើងក៏បន្តនៅមេរៀនរបស់យើងទៀតគឺចំណងជើងមាននៅតាតាតាមវិធីគេអ្នកខ្ញុំតាមវិធីគេសំអញ្ញណេះផ្លេចពីសំអញ្ញទៀតកំសំអញ្ញនៅគ្រូបរិញ្ញវិទ្យាចេះដោយអនធ្វើតាមតំណាងចេះដល់ខាងនេះហើយទួលនៅខាងនេះខាងនៅខាងនេះសំណងនៅខាងនេះប៉ុន្តែអានេះនឹងគាត់ធ្វើចឹងហីពួកឯផ្លេចវីដេអូយើងផ្លេចពីមុនតែយើងត្រូវរំលឹកសម្រាប់អ្នកដែលកាលបាននឹងចូលសិនតសំអញ្ញនៃគ្រូអអាជាអីអាជាតំណាងចេះបេជាទួលចេះហើយយើងតាអសមួយទៀតសំអញ្ញគឺតាអសអុយអេណាល់ថ្ងៃនេះគឺផ្លែចេកផ្លែត្រង់ថាគ្រូអោយបងប្អូនប្រើតំណាងចេកដដែលតែដាក់តំណាងចេកដល់កណ្ដាលហើយកន្លែងនេះដាក់ទួចេកហើយលទ្ធផលវានៅតាណាមកលើហើយសំណល់វានៅត្រង់ត្រង់នេះម្ដងណារឹកដារឹកបានឃើញមែនទេអារឹកក៏ប្រៀនដែរដែលសង្កត់បានរៀននៅសាលា GPA ទៅក៏ដឹងចេះអ្នកអង្គនេះរៀនអានេះប៉ុន្តែកណ្ដាលរៀនមួយគ្រូរៀនអានេះដូចគ្នាណានេះដែរក្រណាត់ដល់ផ្លែត្រង់យើងដាក់កន្លែងតំណាងមកកន្លែងវិញមើលក្បួនមកតង់ជិះចេមានលេខណាក៏យើងត្រូវចេមុនដំបូងទី1យកអាចេគេអត់គ្នាគេតាមឲ្យស្រេចហើយមួយណាអារៀបតាមលំដាប់ degree 4x2 ចា 4x2 ចឹងយើងចាប់ដើមសរសេរមកដាក់តាមហ្មងនេះរៀបវាសិនមាន4ឯកសាន 4x2 ចា 4x2ដាក់ 3x ដាក់ 3x បូក 5 បូកមកទៀត 5 បូក 5 ឥឡូវមក B យើងមិនបាន 2x x ដាក់3ដាក់3ដល់បាយធ្វើប្រហែលវិធីចែកធ្វើរីមសាមញ្ញគឺយើងយកលេខមុខចែកលេខមុខចែកយើងបាន 4x គីចែកជាមួយនឹង 2x តោះចែកសល់ម៉ានដាក់ប៉ុណ្ណោះបាន 2x ការ៉េ 2x ការ៉េតោះគ្នាសល់ម៉ាននោះការ៉េដល់លេខចុះនេះដាក់ត្រង់ដាក់ត្រង់នេះដាក់តា 2x ការ៉េតាគុណយើងយកនេះទៅគុណទៅធម្មតាមក2ពីដងបួនបួនតោះម្នាក់បានគេតា4 x 2 បួនគុណនឹងដងដងបោះម្នាក់បានបួន3ពីដង1 មើលតានេះអស់នៅបន្តណា0 អាក់ស៊ីកាតដែលសាង1ដេក្រេ1 ដេក្រេ2បង6 x រេដល់3 x ហើយយើងគុំទាំងតម្លាក់បូក5ដោយសារទូវាមានតែ2មានតែ2បានហើយតម្លាក់មកក្បាលនឹងតម្លាក់ក្បាលទុកសិនទៅអញ្ចឹងអត់នឹងចាប់ដើមចែកទៀតយកទូកន្លែងណាមកចែកនេះយកនេះទូអានេះតំណាងយក6 x រេចែកជាមួយនឹង 2 x មកអូនសល់ណា 3 x អូនដាក់លេខមកដាក់បូក3 x ទៅណាបូក3 x បូក3 x រួចអានេះគុំម្ដងទៀត3ពីដង1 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 1គឺយកកន្លែងនេះសាមញ្ញមិនសាប់ 3x ប៉ុន្តែយក6មកទៀតមកចែកជាមួយនឹង 2x បាន3 3សាប់3ដាក់3ចេះដាក់ត្រៃលេខបានណាបូក3 3 3ពីដង1 1បូកបើមិនឯបានឯណា3 3ដង4អត់បើមិនឯបានឯ0 0ហើយដាក់4
ចង់ចេញតាំងខ្សែនោះក៏បានដែរតែតែតាមអ៊ុលគឺចង់ឲ្យផ្លែណាណាបាទកាច់ទីតោះតោះសូបមេ9នេះជាមួយនឹងមេ3 3 9នេះគីបចេញជាមួយនឹង3នេះបាន3អ៊ីក្រេ3អ៊ីក្រេគាត់ឲ្យយកលេខ3អ៊ីក្រេដែរណាតោះសូបបីបីដងបួនបាន8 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 8
ងអស់គ្នាណាគួយគួយណាអត់គួយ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 អីស្មានបានមួយតោះតទៀតមកឥឡូវនេះកន្លែងនេះលេខ5ចឹងអូនរៀបតាមតក្រេរៀបអត់រៀបតាមតក្រេរៀបបាទគុណតាណាតោះសូត្រ21ប្រហែលដង6ប្រហែលដង24គួយណាកន្លែងទី4មកគ្រាប់ប្រហែលไป